បុរសម្នាក់បានស្លាប់បន្ទាប់ពីទូកឈើដឹកជនភៀសខ្លួននិងជនចំណាក់ស្រុកបានក្រឡាប់នៅឆ្នេរភៀសខាងត្បូងប្រទេសក្រិចយោងតាមឆ្មាំឆ្នេរសមុទ្រក្រិចបានឲ្យដឹងថាមនុស្ស47នាក់រួមទាំងស្ត្រី16នាក់និងកុមារ16នាក់ត្រូវបានគេរកឃើញនៅលើឆ្នេរខ្សាច់មួយនៅជិតកប៉ាល់តូចមួយដែលត្រូវបានគេរកឃើញលិចនៅក្នុងតំបន់ទឹករាក់មនុស្សជាង50នាក់នៅលើទូកដែលគេជឿថាបានចាក់ចេញពីកន្លែងណាមួយតាមបណ្ដោយឆ្នេរសមុទ្រទួរគីបច្ចុប្បន្នប្រតិបត្តិការមួយកំពុងដំណើរការដើម្បីកំណត់ទីតាំងនិងជួយសង្គ្រោះអ្នកដែលនៅរស់រានមានជីវិតប្រទេសក្រិចបានស្ថិតនៅក្នុងជួរមុខនៃលំហូរជនចំណាក់ស្រុកចូលទៅក្នុងទ្វីបអឺរ៉ុបអស់រយៈពេល8ឆ្នាំកន្លងមកនេះនៅក្នុងអបតវហេតុមួយផ្សេងទៀតកាលពីសប្តាហ៍មុនយ៉ាងហោចណាស់មានជនចំណាក់ស្រុក15នាក់បានបាត់ខ្លួនហើយ4នាក់ត្រូវបានជួយសង្គ្រោះបន្ទាប់ពីទូកមួយបានលិចនៅឆ្នេរសមុទ្រទុយនីស៊ីកាលពីសប្តាហ៍មុនឆ្មាំឆ្នេរសមុទ្រទួរគីបានជួយសង្គ្រោះជនចំណាក់ស្រុកចំនួន77នាក់ចេញពីឆ្នេរសមុទ្រភាគខាងលិចរបស់ប្រទេស